ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណ មន្ត្រីបកប្រឆាំងនិងអង្គការសិទ្ធិមនុស្សអន្តរជាតិបន្តស្នើសុំសហគមន៍អន្តរជាតិឲ្យដាក់ទណ្ឌកម្មលើរដ្ឋាភិបាលក្រុងភ្នំពេញបន្ថែមដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងជាថ្មីថាកម្ពុជានឹងមានការបោះឆ្នោតទោះបីជាគ្មានគណៈបកសង្គ្រោះជាតិអ្នកខ្លាំមើលបញ្ហាសេដ្ឋកិច្ចប្រមានលោកហ៊ុនសែនថាកម្ពុជាមិនអាចរស់នៅឯកាដោយមិនតាក់ទងបរទេសដូចអ្វីដែលលោកបានថ្លែងនោះឡើយមេធាវីលោកកឹមសុខាស្នើចៅក្រមផ្លាស់ប្ដូរលោកកឹមសុខាមកពន្ធនាគារភ្នំពេញវិញដើម្បីងាយស្រួលការពារក្តីនិងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីសម្រាប់ថ្ងៃពុធទី20ខែធ្នូឆ្នាំ2017បាទពីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទវត្តសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីបាទយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងកញ្ញាក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបាទលោកអ្នកនាងជាទីមេត្រីកាលពីថ្ងៃអង្គារទី19ធ្នូម្សិលមិញនៅឯស្ថានបេសកកម្មអចិន្ត្រៃយ៍របស់សហរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិមានរៀបចំពិធីស្ដាប់សក្ខីកម្មរបស់វៀតមិញដែលតំណាងឲ្យគណៈបក្សសង្គ្រោះជាតិតំណាងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យព្រមទាំងតំណាងអង្គការសិទ្ធិមនុស្សផងប្រធានបទនៃវេទិកានោះគឺផ្ដោតទៅលើការធ្លាក់ចុះនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាពិធីនេះសហការរៀបចំដោយតំណាងបេសកកម្មប្រតិភូសហភាពអឺរ៉ុបប្រចាំអង្គការសហប្រជាជាតិតំណាងបេសកកម្មរបស់សហរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិពិធីនោះមានការចូលរួមពីលោកស្រី Joan Adamson តំណាងប្រតិភូសហភាពអឺរ៉ុបប្រចាំអង្គការសហប្រជាជាតិលោកស្រី Kelly Curry តំណាងបេសកកម្មរបស់សហរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិនិងមានការចូលរួមពីកញ្ញាកឹមមនុស្សវិទ្យាអគ្គនាយករងតំណាក់តំណងសាធារណៈនៃគណៈបក្សសង្គ្រោះជាតិនិងជាកូនស្រីរបស់លោកកឹមសុខាលោកប៉ាងួនទៀងនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងលោក John Sifស្ថាប័ននយោបាយតស៊ូមតិនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ព្រមទាំងតំណាងរាជគណៈបក្សសង្គ្រោះជាតិ2រូបទៀតគឺលោកយ៉ែមបញ្ញរិទ្ធនិងលោកងៅកឹមឈៀងរួមនឹងតំណាងគណៈបេសកកម្មប្រចាំអង្គការសហប្រជាជាតិនៃប្រទេសដទៃទៀតមួយចំនួនផងប្រតិភូសហភាពអឺរ៉ុបនិងតំណាងបេសកកម្មសហរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិដែលជាអ្នកផ្ដួចផ្ដើមឲ្យមានវេទិកាផ្ដល់សក្ខីកម្មអំពីការធ្លាក់ចុះនៃលទ្ធិប្រជាធិបតេយ្យកម្ពុជាបានរួមគ្នាបើកពិធីដោយថ្លែងថាទិសដៅជាចម្បងក្នុងការរៀបចំវេទិកានេះឡើងគឺដើម្បីស្វែងយល់ថាតើគួរធ្វើយ៉ាងណាដើម្បីជួយឲ្យការបោះឆ្នោតនៅកម្ពុជានៅឆ្នាំ2018ខាងមុខនេះអាចប្រព្រឹត្តទៅបានដោយមានការចូលរួមដោយស្មារតីគ្នាពីគ្រប់ភាគីនយោបាយនិងដោយមិនទាត់ចោលសម្លេងពិតរបស់អ្នកបោះឆ្នោតអ្នកស្រីក៏បានលើកឡើងអំពីការព្រួយបារម្ភរបស់សហភាពអឺរ៉ុបចំពោះការរង្គោះរង្គើឬការរលំរលាយនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាជារួមមានការចាប់ខ្លួនលោកកឹមសុខាការរំលាយគណៈបកសង្គ្រោះជាតិការផាត់ចេញអ្នកនយោបាយគណៈបកប្រឆាំងរាប់រយអ្នកមិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំនិងការបង្កឧបសគ្គគ្រប់បែបយ៉ាងមិនឲ្យប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអង្គការសង្គមស៊ីវិលមួយចំនួនអាចបំពេញការងារបានជាដើមបន្ទាប់ពីការថ្លែងបើកពិធីរួចហើយវាគ្មិនទាំង3រូបបានឡើងផ្ដល់សក្ខីកម្មម្នាក់ម្ដងម្នាក់ម្ដងអ្នកដែលត្រូវគេអញ្ជើញឲ្យឡើងមុនគេគឺកញ្ញាកឹមមនុស្សវិជាកូនស្រីលោកកឹមសុខាកញ្ញាកឹមមនុស្សវិជាមានភាពក្លាហានវាងវៃនិងមានស្្វីមាត់មិនចាញ់លោកឪពុកនាងប៉ុន្មានឡើយកញ្ញាឡើងថ្លែងសេចក្តីជាភាសាអង់គ្លេសបានស្ទាត់ជំនាញហើយសាររបស់នាងខ្លីខ្លឹមហើយងាយយល់ដំបូងកញ្ញាលើកឡើងថាស្ថាប័នសំខាន់សំខាន់ទាំងឡាយនៅប្រទេសកម្ពុជាត្រូវបានលោកហ៊ុនសែនប្រើប្រាស់ជាឧបករណ៍ដើម្បីរក្សាអំណាចនិងរក្សាផលប្រយោជន៍ផ្ទាល់ខ្លួនលោកនិងក្រុមគ្រួសារលោកទន្ទឹមនឹងនោះលោកក៏បានបំផ្លាញចោលទាំងស្រុងនូវគោលការណ៍គ្រឹះនៃលទ្ធិប្រជាធិបតេយ្យនៅចុងបញ្ចប់កញ្ញាបានដាក់សំណើ3ចំណុចទៅសហភាពអឺរ៉ុបសហរដ្ឋអាមេរិកនិងប្រទេសទាំងឡាយដែលជាសមាជិកអង្គការសហប្រជាជាតិនិងប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទី1កញ្ញាស្នើឲ្យប្រទេសសមាជិកអង្គការសហប្រជាជាតិយកបញ្ហាកម្ពុជាទៅដាក់ក្នុងរបៀបវារៈនៃកិច្ចប្រជុំរបស់អង្គការសហប្រជាជាតិ
ទីពីរស្នើឲ្យអង្គការសហប្រជាជាតិចាត់ប្រតិភូចុះទៅស្វែងរកការពិតពីបញ្ហាលើកម្ពុជានិងទី3ស្នើឲ្យសហប្រជាជាតិពិនិត្យឡើងវិញលើអាសនៈរបស់កម្ពុជានៅអង្គការសហប្រជាជាតិថាតើគួរឲ្យរដ្ឋាភិបាលលោកហ៊ុនសែនបន្តកាន់កាប់តទៅទៀតឬក៏ទុកឲ្យនៅទំនេរ បាទចំណែកលោកប៉ាងួនទៀងវិញលោកបានឡើងថ្លែងរៀបរាប់ពីស្ថានភាពគៀបសង្កត់ទៅលើប្រព័ន្ធផ្សព្វផ្សាយដែលឯករាជ្យនៅកម្ពុជាលោកក៏ថែមទាំងបានស្នើឲ្យព្យួរអាសនៈកម្ពុជានៅអង្គការសហប្រជាជាតិតែម្ដងអ្នកដែលឡើងផ្ដល់សក្ខីកម្មក្រោយគេគឺតំណាងមកពីអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch លោកJohn Sifton លោកមានប្រសាសន៍ថាអ្វីដែលកំពុងកើតឡើងនៅប្រទេសកម្ពុជានៅពេលនេះ គឺជាការដាស់ស្មារតីមនុស្សគ្រប់រូបសហគមន៍អន្តរជាតិគ្រប់ប្រទេសឲ្យងាកមកចាប់អារម្មណ៍ពីស្ថានភាពនៅប្រទេសកម្ពុជាដែលលោកចាត់ទុកថាកំពុងតែចុះដុនដាបខ្លាំងក្រោមរបបផ្ដាច់ការរំលោភបំពានរបស់លោកហ៊ុនសែននៅចំពោះមុខតំណាងបេសកកម្មសហរដ្ឋអាមេរិកនិងតំណាងប្រតិភូសហភាពអឺរ៉ុបព្រមទាំងតំណាងនៃប្រទេសមួយចំនួនទៀតផងនោះលោកស៊ីធុនស្នើឡើងថាចាប់ពីពេលនេះតទៅគេគួរតែបន្ថយការប្រើប្រាស់ភាសាការទូតជាមួយលោកហ
លោកស្រីរ៉ូណាស្មីតអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សបើកិច្ចប្រជុំមួយក្នុងពេលឆាប់ៗខាងមុខនេះដើម្បីពិភាក្សាអំពីបញ្ហាកម្ពុជាលោកស្រីរ៉ូណាស្មីតអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សក៏ត្រូវបានគេអញ្ជើញឲ្យមកផ្ដល់សក្ខីកម្មនាពិធីនោះដែរតែអ្នកស្រីជាប់រវល់មិនអាចធ្វើដំណើរមកបូរីញូវយ៉កដោយផ្ទាល់បានតែទោះជាយ៉ាងណាក៏
ដែលអ្នកស្រីលើកឡើងអំពីការព្រួយបារម្ភអំពីការចាប់ខ្លួនលោកកឹមសុខាការរំលាយគណៈបកសង្គ្រោះជាតិនិងការធ្វើទុកបុកម្នេញដល់អង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យ បានពេលទីការនេះប្រព្រឹត្តទៅអស់រយៈជាពេលជាង1ម៉ោងអ្នកចូលរួមទាំងឡាយបានលឺការសន្និដ្ឋានរបស់វៀតមិនថាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបានស្លាប់បាត់បង់ជីវិតទៅហើយតែទោះជាយ៉ាងណាក៏ដោយជោគគេប្រៀបប្រដូចថាការស្លាប់នៃលទ្ធិប្រជាធិបតេយ្យខុសពីការស្លាប់នៃសត្វមានជីវិតដែលមិនអាចប្រោសឡើងវិញបានគេនៅមានសង្ឃឹមថាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាអាចនឹងប្រោសរស់រៀនមានជីវិតឡើងវិញបានបើមានការសហការគ្នារវាង ប្រទេសដែលមានឥទ្ធិពលទាំងឡាយទៅលើកម្ពុជានឹងដាក់ចេញនយុទ្ធសាស្ត្រចំគោលដៅដែលធ្វើឲ្យប៉ះពាល់និងខូចផលប្រយោជន៍ផ្ទាល់ដល់លោកហ៊ុនសែននិងបពុរបស់លោកជាពិសេសការធ្វើឲ្យលោកហ៊ុនសែនអាម៉ាស់មុខលើឆាកអន្តរជាតិដែលធ្វើឲ្យលោកហ៊ុនសែននឹងដៃជើងរបស់លោកងាកមកដោះស្រាយបញ្ហានៅកម្ពុជានិងធ្វើការជាប្រយោជន៍ដល់ប្រជាជាតិនិងប្រជាជនកម្ពុជាឡើងវិញបាទក្រោយពីការធ្វើសក្ខីកម្មខ្ញុំបាទក៏បាន
ខ្ញុំបាទនឹងចាក់ជូននៅកិច្ចសម្ភាសនោះដូចតទៅបាទសូមអញ្ជើញទស្សនាបាទជម្រាបសួរមើលណាម្បាញ់មិញនេះខ្ញុំបានស្ដាប់ការធ្វើសកម្មភាពរបស់មូណានៅចំពោះមុខតំណាងបេសកកម្មរបស់សហរដ្ឋអាមេរិកហើយនិងរបស់សភាអឺរ៉ុបផងដែរខ្ញុំចង់ឲ្យមូណាសង្ខេបបន្តិចបើខ្ញុំស្ដាប់មិនច្រឡំទេមូណាបានស្នើ3ចំណុចជាសំខាន់ក៏ប៉ុន្តែជាភាសាអង់គ្លេសតើ3ចំណុចនៅចំពោះមុខតំណាងខាងបេសកកម្មរបស់អង្គការរបស់សហរដ្ឋអាមេរិកហើយនិងរបស់ប្រពូសហភាពអឺរ៉ុបនេះមូណាបានធ្វើសំណុំពរនឹង3នឹងគឺសង្ខេបដូចខ្លីមានអីខ្លះបាទចាជំរាបសួរទី1គឺខ្ញុំសូមស្នើឲ្យមានបញ្ចូលទៅក្នុងបញ្ហាប្រទេសកម្ពុជាយើងហ្នឹងតកតងទៅនឹងបញ្ហាការបំពានទៅលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសចូលទៅក្នុងមហាសន្និបាត General Assembly មហាសន្និបាតរបស់អង្គការសហប្រជាជាតិដែលកំពុងតែកើតឡើងហើយខែ1ហ្នឹងគេនឹងធ្វើទៀតអញ្ចឹងខ្ញុំសូមឲ្យបញ្ចូលទៅក្នុងរបៀបវារៈសូមឲ្យរបៀបវារៈនៃមហាសន្និបាតរបស់អង្គការសហប្រជាជាតិនៅខែ1ហ្នឹងលើកយកបញ្ហាកម្ពុជាយកមកពិភាក្សាផងតកតងទៅនឹងការរំ
លោកកិច្ចប្រជុំទីក្រុងប៉ារីសហើយទី2ខ្ញុំសូមឲ្យប្រទេសដែលជាហត្ថលេខី Member State តែប្រទេសដែលជាហត្ថលេខីនៃកិច្ចប្រជុំទីក្រុងប៉ារីសនឹងសូមឲ្យគាត់ស្នើទៅលោក UN Secretary General UN Secretary General ទៅលោកអគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីសូមឲ្យអង្គការសហប្រជាជាតិបញ្ជូនmission មួយបញ្ជូនមានបេសកកម្មមួយទៅក្នុងប្រទេសកម្ពុជាដើម្បីទៅពិភាក្សាជាមួយនឹងអាជ្ញាធរនៅក្នុងប្រទេសកម្ពុជាលើកឡើងអំពីការរំលោភបំពានទាំងឡាយទៅលើបញ្ហាផ្សេងៗដែលពាក់ព័ន្ធទៅនឹងទាំងបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យជាដើមហើយមួយទៀតខ្ញុំសូមឲ្យអង្គការសហប្រជាជាតិពិចារណាទៅលើការ suspend ទៅលើការតែលើកៅអីរបស់ប្រទេសកម្ពុជានៅអង្គការសហប្រជាជាតិនឹងភ្ជួរអាសនៈចាភ្ជួរអាសនៈរបស់កម្ពុជាយើងហើយនេះគឺខ្ញុំជំរុញឲ្យ Member State ឲ្យប្រទេសផ្សេងផ្សេងលើកឡើងបញ្ហាទាំងនេះចាខ្ញុំបាទបានចាប់អារម្មណ៍នៅក្នុងពិធីមិញហ្នឹងតំណាងខាងសហរដ្ឋអាមេរិកបេសកកម្មអចិន្ត្រៃយ៍របស់សហរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិហ្នឹងបានលើកជាសំណួរឲ្យមូណាឆ្លើយប៉ុន្តែស្ដាយណាស់ពេលវេលាមានខ្លីពេកគាត់បានសួរថារដ្ឋាភិបាលតែងលើកអំពីស្ថិរភាពតែងលើកអំពីការអភិវឌ្ឍអេជិតដើមហើយគាត់សួរថាតើមានការអភិវឌ្ឍតើមានការមានស្ថិរភាពនយោបាយមែនឬទេដែលរដ្ឋាភិបាលចាត់ទុកថានោះគឺជាអ្វីដែលជាអត្ថិភាពចម្បងរបស់រដ្ឋាភិបាលការពិតគ្មានស្ថិរភាពទេព្រោះស្ថិរភាពរាល់ថ្ងៃនេះមិនថាមានគ្មានស្ថិរភាពពីព្រោះរដ្ឋាភិបាលកំពុងយកប្រជាពលរដ្ឋយ៉ាងតិចណាស់ពាក់កណ្ដាលនគរពាក់កណ្ដាលប្រទេសធ្វើជាសត្រូវទៅហើយអ្នកណាដែលមិនមែនជាអ្នកគ្រប់គ្រងគណៈបកកណ្ដាលអំណាចគឺត្រូវរងការបំភ័យរងការយាយីលាក់នឹងរងការតាមដានដោយសពថ្ងៃនេះហើយលក្ខណៈនឹងធ្វើសម្ដែងរបបខ្មែរក្រហមដោយលោកពូជ្រាបស្រាប់ហើយពេលរបបខ្មែរក្រហមគេតាមដានចាត់ទុកជាខ្មាំងរាល់ថ្ងៃនេះរដ្ឋាភិបាលចាត់ទុកប្រជាពលរដ្ឋខ្លួនឯងជាខ្មាំងហើយដរាបណាធ្វើអញ្ចឹងគឺគ្មានស្ថិរភាពទេទោះជាឥឡូវមានបានតែមួយរយៈពេលខ្លីទេថ្ងៃក្រោយទៅនឹងធ្វើឲ្យការបែងចែកគ្នាក្នុងសង្គមកាន់តែជ្រៅឡើងធ្វើឲ្យមានចំនួនគេហៅថាបាត់ឯកភាពជាតិហើយផ្ទុយទៅវិញការបាត់ឯកភាពជាតិនឹងហើយនឹងបង្កឲ្យមានអស្ថិរភាពនយោបាយហើយមួយទៀតតកតងទៅនឹងដំណើរការសេដ្ឋកិច្ចផងដែរយើងឃើញហើយថ្មីនេះគឺសហគមន៍អន្តរជាតិជាច្រើនអាមេរិកផង EU ផងហើយខ្ញុំជឿថានឹងមានបន្តបន្តទៀតកំពុងតែដាក់សម្ពាធមកលើរដ្ឋាភិបាលកម្ពុជាមកលើប្រទេសកម្ពុជាហើយការណាតែគេដាក់សម្ពាធនឹងទៅវានឹងប៉ះពាល់ដល់កំណើនសេដ្ឋកិច្ចប៉ះពាល់ដល់ការអភិវឌ្ឍទាំងអស់ហើយតែពេលណាប៉ះពាល់ដល់ការអភិវឌ្ឍវាប៉ះពាល់ដល់នឹងជីវភាពប៉ះពាល់ទៅនឹងជីវការរស់នៅរបស់ប្រជាពលរដ្ឋខ្មែរទាំងមូលមិនត្រឹមតែថាបាក់ណាយគឺទាំងអស់អញ្ចឹងហើយនឹងបណ្ដាលឲ្យមានអស្ថិរភាពនៅក្នុងសង្គមហើយផ្ទុយទៅវិញដែលគាត់លើកឡើងថាធ្វើនេះដើម្បីឲ្យមានស្ថិរភាពវាផ្ទុយពីព្រោះយើងដឹងហើយថាតែពេលណាសកតខ្លាំងហើយមិនមែននៅតែប្រទេសកម្ពុជាយើងទេប្រទេសផ្ដាច់ការច្រើនណាស់តែពេលណាសកតខ្លាំងហ្នឹងហើយធ្វើឲ្យរឹតតែអត់មានស្ថិរភាពទៀតខ្ញុំចាប់អារម្មណ៍ចំណុចមួយទៀតវាគ្មិនទាំងប្រមាណដែលឡើងធ្វើជាសក្តិកម្មអំបញ្ញនេះនឹងបានយកចិត្តទុកដាក់ហើយនឹងហាក់ដូចជាចង់ជំរុញជប៉ុនប្រទេសអូស្ត្រាលីប្រទេសបារាំងអីជាដើមកន្លងមកនេះកញ្ញាបានមានធ្វើការទូតច្រើនណាស់ជាមួយនឹងហើយក៏បានសម្រេចការងារច្រើនណាស់ជាមួយសហរដ្ឋអាមេរិកជាមួយ EU អីជាដើមតើនឹងបន្តដើម្បីឲ្យប្រទេសដែលមានឥទ្ធិពលមួយនៅក្នុងបញ្ហាកម្ពុជាមានប្រទេសជប៉ុនមានប្រទេសអូស្ត្រាលីនឹងតើកញ្ញានឹងមានបំណងធ្វើការទូតបែបណាទៀតជាមួយពួកគាត់ដើម្បីជំរុញឲ្យមានការផ្លាស់ប្ដូរជំរុញឲ្យមានការវិលទៅរកភាពប្រក្រតីវិញនៅប្រទេសកម្ពុជាចាជប៉ុនសំខាន់ពីព្រោះដឹងហើយថាយើងទាំងអស់គ្នាថាជប៉ុនគឺជួយច្រើនមានចំនួនច្រើនទៅលើប្រទេសកម្ពុជាយើងហើយគាត់ក៏ជួយទៅលើការបោះឆ្នោតប្រទេសកម្ពុជាយើងផងដែរយើងឃើញហើយថាអាមេរិកនិង EU និងសហភាពអឺរ៉ុបបានដកចេញពីចំនួនទាំងអស់ហ្នឹងហើយដូច្នេះជប៉ុនគាត់មិនអាចនឹងអញ្ចឹងទៀតទេពីព្រោះការបោះឆ្នោតនេះវាលែងមានន័យទៅហើយបើមានការរំលាយគណៈបកហើយណាមួយទៀតមានការប្លន់យកអាសនៈទោះជាបោះឆ្នោតនឹងត្រឹមតែក្តៅបោះឆ្នោតឲ្យប្លន់យកអាសនៈវិញហើយអញ្ចឹងតើអ្នកឯងអាចទៅអ្នកឯងដែលជាប្រទេសដែលគាត់ដែលជាប្រទេសមួយសេរីដែរណាតែគាត់ទទួលយកអញ្ចឹងបានអត់ហើយខ្ញុំជឿថាជប៉ុននឹងដល់ទេវលាដែលគាត់ត្រូវចាប់ផ្ដើមចាត់វិធានការផងដែរដូច្នេះខ្ញុំនឹងបន្តជំរុញឲ្យប្រទេសជប៉ុនចាប់ផ្ដើមមានវិធានការដែលស៊ីសង្វាក់ជាមួយនឹងប្រទេសដែលជាមិត្តរបស់គាត់មានន័យថាប្រទេសអាមេរិកនិងសហភាពអឺរ៉ុបផងដែរចំពោះបារាំងក៏ដូចគ្នាដែរបារាំងសំខាន់នៅក្នុងនៃអឺរ៉ុបពីព្រោះថាប្រទេសនៅក្នុងសហភាពអឺរ៉ុបនឹងសហគមន៍អឺរ៉ុបយើងឃើញថាវាមាន28ប្រទេសអញ្ចឹងត្រូវការមានការសម្រេចរួមគ្នានៅក្នុងការធ្វើអ្វីមួយអញ្ចឹងយើងខ្ញុំចង់ជំរុញឲ្យប្រទេសបារាំង
nâng hay nâng bà tế ổng lê bà răng nâng ổng lê nâng ai quát chùm rôn nằm nái ca nâng EU nâng ai bán cho bà lò vì bố thà nâng nâng rương EU chùm mùi nâng bà tế Campuchia nâng bà răng đa tù nền tì sầm khăn bà tế có chìa bà tế mùi nâng chùm phê bày mến đòi xa bà răng mình tùm mẹ tùm nông bì xe chùm mùi nâng bà tế Campuchia đầy khó phì bà tế đọc tây tiền chân tới ngày mốc dương bà đào tên lời chùm bà răng hay nâng Australia đặt tôi là cam visa EU đọ chùm nuôi chắc là với pi đã Australia ai thưa ban tìm mũi của quạt rơi tại đọ cà chuối từ lơ cả bắc nào nâng phòng này từ lơ cô chỗ bò nâng ai tìm pi tiết quạt quạt rơi chập đam kịch cù pi với thiên là cả ưu tiên cả bật tất cả rồi bảo mình trai khơi khơi rồi bảo bật cam chiến nâng từ bật Australia phòng này hay nâng hai chiều vậy để dân hiếm cầm tung tay chùm rồi từ ngày một tiền ลูกนายกรัฐมนตรีหุ่นเซนในนวิ่งก็กวาดกลุ่มปุ่งแต่อ้างทากวาดเหมือนเมียนปะปอลไอจุ่มปูกาด่าตัวนักการเศรษฐกิจนามวยเลยหากวาดเหมือนควอลอมปีกุมเนียบสะกุมอันตรายจีดเอ็นนามวยถึงอ้อลูกเมียนภาษาทากาบอชนาวในประเทศกัมพูชีเมียนตรายกาฮัตเลคาเมียนกาตุลสควอลปีประเทศในทวีปตีนารูมวยปีองการสามจีจีดเอเตต้าจุ่มปูกาในนี่โมนายุลคืนยังไม่ได้จุ่มปูกาชลายตอบในอวัยได้สกามอภิปรบกันหน้าปะสังครูจีดอรบมโนนาตัวเฮยได้มีการชลายตอบแบบนี้ปีลงยุรั
ប្រទេសកម្ពុជារួមមកដល់សប្តាហ៍នេះជាពិសេសតកតងទៅនឹងការអភិវឌ្ឍទៅនឹងដំណើរការសេដ្ឋកិច្ចយើងនឹងគឺពឹងពាក់ទាំងស្រុងភាគច្រើនទៅលើការជ្រោមជ្រែងដោយជ្រោមជ្រែងអនុគ្រោះទៀតមិនមែនជ្រោមជ្រែងធម្មតាទេពីសហគមន៍អន្តរជាតិដូច្នេះហើយនៅពេលដែលសហគមន៍អន្តរជាតិគេដកឃ្លាវឧទាហរណ៍ EU ក្តីអាមេរិកក្តីនឹងប៉ះពាល់ហើយទីមួយទៀតខ្ញុំចង់បញ្ជាក់នឹងប៉ះពាល់ហ្នឹងប៉ះពាល់ទាំងអស់ហ្
ตอนกันได้ดาเลบกลมันทามันปะปอไม่ดาเลวีซานั่งปะปอทุนนะมันเมื่อทามันปะปอแต่ประมุกราทาบิบานไม่รู้ไปจะมันไตรบกอดแต่งอ่อนเคลียร์เตี้ยนั่งกรมกรุซาหรือบกกอดให้มวยเตี้ยเตะตรงแต่นั่งตอนกันเสร็จแต่กันได้เลบกลได้พวกเข้มกับปงจุ่มร้อนเนี่ยโดยแต่ทางเบียร์เขมรมันเนี่ยมันกดบานเลือกล้างให้มันแม่นเรื่องแต่ดอกประกอบตอบสมบัติในอเมริกาคือบัดบองแต่เลือกกาเทอร์ปราประประปอนถึงนี้เกียร์ในมวยจุ่มนวลท่อมตายหมดดอกมันแม่นสมดังแต่ถึงนี้เกียร์บอกอเมริกาแต่เป็นหน้าโจตะนงมันจีขมายแต่หายท่าเอสดีแอนลิสต์นังฮาวจังคือปะปอทงงนะให้เชื่อมเชื่อท่านลอยเนี่ยต่างอ้อนั่งตัวเชื่อมดักในอเมริกาดักในกลายประเทศได้เหมือนแม่นดักกลางกลายในขนมกลางขมแขนในขนมประเทศกัมพูชาเต้จังตาเมื่อนาคือทาลงดิโอรามไตรฮุนซานเมียนภาษาหนี้จิตคาเมียนภาษาลวงจิตเต้ขันขนงกวาดปลุยบารมได้ไหมเนี่ยธรรมดาแต่กอดจีเนี่ยนโยบายเนี่ยนโยบายมันกอดมันเห็นประจันตุสนะไทยคลาดหรือกอดจันเต้โอเคอ่ะแล้วเงี้ยมาการฝึกสักยกรรมนี่คือจิตสักยกรรมเลือกตีมวยเมนเต้ยมอาหารทะเลือกตีมวยเต้ได้หมดเนื้อขนมดำนางเป็นสกัดกรรมระบบมหาปฏิมีสารัฐอเมริกาให้นั่งดำนางระบบสเปียร์รบในอายรบแต่ตีมวยเต้ชมพูมุนากับปฏิปีขยมหมดเลิกมุนหมดน้องการปิดขายรอบการนู้มีนปะหาเชื่อมภัยปฏิโจรวมแต่เป็นนู้มันแมนจิกาเรียบจำมวยได้เนี่ยกระไซโจรบ้านได้เหมือนแมนจิกาเรียบจำมวยได้ยังย้อนใหญ่แต่ขังกลายบ้านเป็นนั่งโดยท่าจูบปตอนและซาเมียนสถานกิจสถานการจับโลกกรรมสุขาในเกิดขนมปเต้ยังนี่ติดนั่งตีมวยนี่ติดปีแต่ติดปีเหล็กนี่คือมีการดังลื้อนั่งบางจุดฮอจูนดอลและเนี่ยซาปอร์เมียนให้นั่งซาเทนจนผ่องได้ให้ก็เข้มทลอบจูบจมวยจมร้นยิ่งจมร้นเติมเมมเบอร์สเตตเตียดนั่งคือจมร้นอย่างเมียนการจูบเคลียร์ดอกเวียงโลกแกะเลขาองค์การสหประชาชาติจมวยในประมุขรัฐบาลยังการปิดคายดับมวยกับหลงตอนนี้ในมณีจ้าตาวิมมินในแบบนาได้ขนมกาได้จูบเลือกนี่ไฟตะบัดแต่เลือกตีปีกับปันแต่ก่อเชียเลือกตีมวยได้ทรายออยซาทีระจนดังได้เมียนเนี่ยกระแสโจรมาตาวิมมินในแบบนาได้จมพัวปะระบาดวิโยบายจมพัวการคัดความเปล่งไพร์บอกขณะปัสสุครุจิตจ้าสำคัญคือเพียงพัดดาวแต่
ើ member state ទៅលើបណ្ដាប្រទេសផ្សេងផ្សេងពីព្រោះនៅក្នុង EU ក្តីឬនៅក្នុងអង្គការសហប្រជាជាតិក្តីអ្វីអ្វីគឺត្រូវការការចាប់ដើមការជំរុញពី member state ពីតំណាងប្រទេសនីមួយនីមួយហើយឧទាហរណ៍ដូចមិញខ្ញុំលើកពីជប៉ុនហ្នឹងក៏អញ្ចឹងដែរពេលខ្លះបើជប៉ុនខ្លួនគាត់មិនទាន់ចាត់ចែងវិធានការយើងក៏អាចជំរុញឲ្យប្រទេសផ្សេងទៀតជំរុញជប៉ុនជួយជំរុញជប៉ុនឲ្យយើងយើងក៏អាចជំរុញឲ្យប្រទេសផ្សេងទៀតជួយជំរុញបារាំងឲ្យយើងអញ្ចឹងយើងត្រូវការឥឡូវហ្នឹងយើងដែលខ្ញុំនិយាយហ្នឹងយើងត្រូវការ global response គឺយើងត្រូវការការឆ្លើយតបមួយនៅក្នុងជាសកលចាឥឡូវយើងឃើញ EU យើងឃើញអាមេរិកហើយយើងត្រូវការសកលពីព្រោះការឆ្លើយតបជាសកលហ្នឹងនឹងមានអធិបុលខ្លាំងបំផុតជាងការឆ្លើយតបពីមួយប្រទេសមួយប្រទេសតែឯងអញ្ចឹងហើយយើង lobby ម្ដងមួយដើម្បីប្រមូលគ្នាឲ្យគាត់ឆ្លើយតបជាសកលអរគុណកញ្ញាហើយតើគម្រោងបន្ទាប់នឹងធ្វើអីទៀតដែរចាគឺខ្ញុំនឹងតាមចាគឺខ្ញុំនឹងតាមដានទៅលើកិច្ចការដែលយើងជំរុញនៅសហរដ្ឋអាមេរិកនឹងបន្តទៀតហើយបើសិនជាគ្មានមិនទាន់ឃើញដំណោះស្រាយនយោបាយទេខ្ញុំអាចឈានទៅត្រឡប់ទៅអឺរ៉ុបមួយសារវិញទៀតទៅប្រទេសបារាំងនៅឬក៏ទៅប្រូសែលហើយក៏អាចហើយក៏អាចទៅប្រទេសជប៉ុនផងដែរចាបាទអរគុណមុនណាសូមជម្រាបលាទៅត្រឹមនេះបាទបាទសុខសប្បាយបាទបាទជាការឆ្លើយតបមកវិញមន្ត្រីជាន់ខ្ពស់គណៈបកកណ្ដាលអំណាចថាមហិច្ឆតាកូនស្រីរបស់លោកកឹមសុខាគឺកញ្ញាកឹមមនោវិជ្ជាដែលទៅពឹង UN គឺអង្គការសហប្រជាជាតិឲ្យដាក់ទណ្ឌកម្មលើរដ្ឋាភិបាលនោះនឹងត្រូវបរាជ័យអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានប្រតិកម្មតាមរយៈបណ្ដាញទំនាក់ទំនង Telegram ផ្លូវការរបស់លោកនៅថ្ងៃទី20ខែធ្នូនេះដោយបាននិយាយចំអកទៅកូនស្រីលោកប្រធានគណៈបកប្រជាគឺកញ្ញាកឹមមនោវិជ្ជាថាជាការគូឲ្យអៀនខ្មាស់ណាស់លោកអះអាងថាអង្គការសហប្រជាជាតិគ្មានសិទ្ធិលូកដៃចូលកិច្ចការផ្ទៃក្នុងរបស់បណ្ដាប្រទេសជាសមាជិកនោះឡើយលោកសុកអេសានថាការទៅពឹងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិឲ្យកោះប្រជុំដើម្បីដោះស្រាយបញ្ហាកម្ពុជាពាក់ព័ន្ធនឹងការចាប់ខ្លួនលោកកឹមសុខាមិនមែនជាភារកិច្ចរបស់ក្រុមប្រឹក្សានៃស្ថាប័នអន្តរជាតិកំពូលមួយនេះទេម្យ៉ាងទៀតការចង់ឲ្យអង្គការសហប្រជាជាតិដកសមាជិកភាពរបស់កម្ពុជាចេញពីអង្គការសហប្រជាជាតិវាកាន់តែរឿងឆ្ងាយហួសពីជើងមេឃទៅទៀតបាទក្រុមមេធាវីការពារក្តីឲ្យលោកកឹមសុខាឲ្យដឹងថាពួកគាត់បានដាក់ពាក្យស្នើសុំទៅតុលាការដើម្បីសុំផ្លាស់ប្តូរពន្ធនាគារឃុំខ្លួនលោកកឹមសុខាពីពន្ធនាគារត្រពាំង plong នៅជាប់តំបន់ព្រំដែនវៀតណាមក្នុងខេត្តត្បូងឃ្មុំនោះឲ្យយកមកដាក់នៅពន្ធនាគារឯរាជធានីភ្នំពេញវិញព្រោះថាពួកគាត់លំបាកធ្វើដំណើរទៅជួបកូនក្តីរបស់ខ្លួនហើយចៅក្រមស៊ើបសួរទៀតសោតក៏ពិបាកធ្វើដំណើរចុះឡើងក្នុងការសាកសួរលោកកឹមសុខានៅទីនោះដែរលោកកឹមសុខាត្រូវបានអាជ្ញាធររដ្ឋាភិបាលចាប់ខ្លួនកាលពីយប់អាទិត្យថ្ងៃទី3កញ្ញានិងយកទៅឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារត្រពាំង plong កាលពីថ្ងៃទី6កន្លងទៅការឃុំខ្លួននេះតុលាការមិនអនុញ្ញាតឲ្យក្រុមតំណាងរាស្ត្របកប្រឆាំងនិងអ្នកដទៃទៀតទៅសួរសុខទុក្ខឡើយក្រៅពីក្រុមគ្រួសារនិងមេធាវីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមអញ្ជើញលោកនាងទេសនាបទសម្ភាសមួយជាមួយនឹងលោកមេធាវីហែមសុជាតិដែលខ្ញុំបាទបានសម្ភាសនៅក្នុងការផ្សាយវិទ្យុរបស់យើងនៅមុននេះបន្តិចបាទសូមអញ្ជើញទេសនាដូចតទៅខ្ញុំបាទសូមជម្រាបសួរលោកហែមសុជាតិបាទបាទសូមជម្រាបសួរបងបាទលោកហែមសុជាតិជាដំបូងនេះខ្ញុំបាទសូមអរគុណដែលលោកតែងតែផ្ដល់ឱកាសចូលរួមឆ្លើយនៅសំណួររបស់ខ្ញុំបាទបាទលោកបើតាមខ្ញុំដឹងការដែលដាក់ពាក្យដើម្បីសុំបដូរលោកកឹមសុខាពីពន្ធនាគារត្រពាំង plong មកភ្នំពេញនេះមិនមែនជាលើកទី1ទេគឺថាធ្លាប់ស្នើមកហើយហើយតែងតែមានការបដិសេធតើលោកមានសង្ឃឹមទេក្នុងការដែលស្នើសុំលើកនេះទៀតហើយហេតុអ្វីបានជាលោកគិតថាការស្នើលើកនេះទៀតនឹងអាចនឹងមានអ្វីនៅពីក្រោយឆាកខ្លះដែលលោកគិតថាអាចដាក់ស្នើបានទៀតនេះដែលស្នើម្ដងជាពីរដងហើយមិនបានសម្រេចនោះបាទ
Các tí xa thì lực môn cứ dựng bàn bệnh trẻ nữ mù là hết mùi trình nướng đôi chìa thì tới dương xa xong ở dựa quạt mà không khuôn nữ nụm bánh thì bố kiếp nâng lùm nâu thang là bọt quạt khóng hay kiếm lùm nâu thang là bọt bị dựa xong khó khuôn nông mạnh mạch khuôn tầm nạ cháy chúng mình mới biết từ tệ quan cho nên thành hà nội nông tới miền cụ thể thì miền miền ấy chúng ta nghe chùa đó đi tìm thì tu là các phong văn tái các sanh tâm bao nhiêu lực vốn nâng cứ tàn hàng tu là các phật sát rồi những cái dương ban đặt chia thành là lực kỳ kỳ thấy tu đặt là ngày thì đọc cùng bốn từ mình đi và có văn tái sang chào sớm từ thế bạn chơi và dưới cứ dưới màn đạn là xong rồi cả tạ tua cùng tại bao nhiêu cho mày đồng cần khả năng cứ nấu thông bình hay cái bàn chơi hỏi là lịch thật ngày lấy tham mà lại của mình để cả để mua hai để dương là xong là lực kỳ tí ở nào xong tạ tua nấu thông bình đó hay là nơi tụi bạn lòng nó cứ như vì dương tới cả tôi làm nợ ngày tình lại từ sáng hay từ sáng tôi là dương cho tôi là dương tâm bao quân tình nghĩa nắng tết khác cứ trong mong càng nhiệt tết của bạn tái ở nhà thuộc hàng quân nghĩa phía cứ mình ở dương cho hay dương nhân cả lòng bạn nè nơi tôi để dương cho tâm quân tình nghĩa phía một đoạn đoạn nắng chẳng hạn như thái bạn chỉ dương công nghệ thì dương khi ông nắng bạn nào có mọi sản tuổi đồng tình khả năng nơi không quên và nơi không quên kế bạn tái khang là các cái bạn chơi thả mình ai sẽ vừa tê tê hoặc bạn sẽ mua hai đại tầng học và chẳng cứ chơi ba để xét đòi ớt biên mua hạt vì lượng muốn ớt biên mua hạt chẳng đáy rồi mua chẳng nào bạn pin muốn cứ cái bạn lực hạt hoa thả cái ca tầm nào nếu cứ ao dương sanh từ ạt kẹp rẻ nhà tổ tổ kia sầm mặt cái ai dương có bạn sanh từ ạt kẹp rẻ nhà là tổ hai tầng tay cho tới ba kẹp bây giờ là tôi phản xạ đá thấy lực kỳ tiến cứ ắt chạy trốn cứ ắt nguyên bản bệnh trẻ mù là hết vậy chẳng ọt và ắt nguyên bản bệnh trẻ mù là hết chẳng ọt còn tới cả mấy đứa trong miền biên giới ai cũng tôi mình đang tới sự việc tập tụ ông phi ca để dương bản đại lịch khách nào xong được nó khởi khang tôi là cái bản phản xạ hay ắt bản phản mù hay là biết gì mà ngay khu ơi chấm lại đá thưa đầm lại trái từ suối cồn cái đấy từ đó thưa thân áp màn máu chỉ tu từ bị phun bình từ đó tập hàng phong năng lượng từ dương thưa đầm lá tây khát bay máu chiên tây khát buôn máu ông bà mẹ tất cả các tất cả là mất là cha xưa nó mong cũng bày làm muốn hay trong mình vì dưỡng bài được tăng thì mong tìm kiếm thì mong buôn chiến từ mong phạm chiến nhưng bạn chạy tránh dùng bàn cầu được ra đòn mình bàn thực tế thì dùng tầm đầu nút nơ màu tầm tầm buôn ấy bàn dùng dùng tầm đầu bàn dùng tầm đầu nâng pel đại kỳ xạ xua pel đại kỳ miền xạ văn na cá ha kỳ bạc pli ở chỗ bên thiên chạp ở rộm ta chun cá phu đầm na bay buồn màu hay từ đó nơi màu thứ cá sát hay kỳ ở đảo chỗ hay bờ kỳ ở đảo chỗ thôi vậy thế miền này chặt hạt mà ngay qua lưng nghị từ bay màu chiến màu bay màu chiến ở bàn cái được không bạn nhóm buôn đó hay từ nhóm từ đầu cùng từ ngày kia nắng từ khi mình ở chỗ hay đọc đồng màu càng như thế hay dương bàn lực hạt to đại tại cái xoay ta mình ai chỗ bán hạ lừa ở chỗ giờ như mình đang tham mình đại chân mê thì sao chứ bắt từ bây giờ mấy cái lực tay mê thì bị ai viên sẽ chụp côn cái đây phẩm man đong đấy hay mình được pe để quạt ạp ạp để sai đang tay mình ấy to và to từ tiệt đấy thế khi mà gì bị chụp bắt từ bây giờ chụp bắt giờ mấy đấy anh này nhà để chụp phẩm mai phẩm man đong đấy rồi mới mà tết phẩm man đong đấy buộc luộc từ hù ca cầm nót để chụp bắt anh này nhát rồi mới giang nà rồi mới có chỉ ca bẩm pin chụp bắt từ mà đong bị cơm ăn cái phun từ nhiệt kia và dương dương tí tất cả mọi người vì trong ca chụp côn cái đấy cứ cho bạn mà mình bàn cầm nọ trong người sạp phần đá phần mạng đòn tế thì mình sẽ bị thiết bàn cầm nọ tế thì còn tại bàn như vậy thì mình vì nguyên sức cho chụp côn cái đấy đòi mình nguyên ca rụng khán rồi có lùi chấp đập thì phần mạng mình trời nè mùi lời thấy mùi tiết bởi dương tất cả ngày tôi cá thì ngày chăn vào ngày sống chấn
bởi vì chất tâm màu càng rõ thật báo từ thì bạn này tham gia chú ý nơi không trình lọt thì ngày chăm đầu ngày sống đến cư dân hạ chụp bàn thấy cái này dân từ nơi không màu càng nghĩa dân tạm tạm bắt từ hạ chụp bàn có bàn tay từ khác cư dân từ đó màu phi sai tập ấy dân tới dân tập đó thì tham mình hạ chụp bàn thế rồi xa tại ập miền mình trầy ai nơi chung bình là dân cho từ chụp ấy quật bàn chẳng mong pí có chụp thơ ca ơn có bên này chẳng đáo cho bảo mạng ngày muốn đi khi có bạn chế chế mùi nâng krom rô bó lúc lúc tôl hay nâng krom mê thư vi rô bó lúc đá ổng pí ca xạ xua trong krau hình đi đào thịa tràn lúc thác xua chiêng mà rồi xùm nua xa tài chìa xùm nua đạp phần tục có bên này chẳng nà cả đáo cho là hốt mà đọt bên đi bà toa pí xua hơi nâng lúc bàn đằng thật ta chạy krom nâng niên bàn khơi phó tang ấy đạm bay đạp phần tục ấy tờ lưu lúc cầm xúc hạp to từ tiết đại tiết bạn bên dây tới cứ mấy thứ gì chứ còn lòng một cặp tam vị ca có một cán một đầu tiên mấy chị dân ban thôi ca thọt ai xa tiền lực mờ hới bà ai dân ban thọt tiền lực ai xa mờ hới chứ dân mình toàn miền khơi nhờ có tang ấy ra tập thì rồi bài ca tự lý hơi nâng sai sai clip video play để đại miền nông thế đôi ấp miền ở phật tàng ấy thế mà đòi ở bên ấy còn bên trái dương mình đang khai thác sang từ là cá từ tiền miền phật tàng ấy mới chết từ dương ở toàn bàn đang phật trái từ đấy từ chất chất bất bình chấp cả sự thế thay chất người từ vì nông thôi cả thọt ấy ra mình tham tiền đầm bây giờ một tiền đất nơi trái lô xa từ là cá tiền miền ấy ta ấy mới chết mà บาดอกุนเฮยมาดอกปีนี้สถานภาพสุขภาพสถานภาพสมารณีរបស់លោកกรมสุขานៅតែដដែលទេឬមួយក៏ប្រសើរជាងមុនអង្អាជាងមុនឬមួយក៏កាន់តែបាក់ស្មារតីចុះទៅលោកអឺសុខភាពគាត់ធម្មតាស្មារតីគាត់ធម្មតាហើយគាត់នៅមានចូលចំពោះស្មារតីរងមាំធម្មតាទេបាទ នៅពេលដែលលោកបានចូលទៅជួបគាត់ម្ដងម្ដងតើលោកបានរៀបរាប់ព័ត៌មានដែលបានកើតឡើងមានការដាក់ទណ្ឌកម្មពីសហភាពអឺរ៉ុបចំពោះការបោះឆ្នោតមានការបំបិតទិដ្ឋាការរបស់សហរដ្ឋអាមេរិកទៅលើមន្ត្រីរបស់រដ្ឋាភិបាលលោកហ៊ុនសែនជាធ្នូនឹងការឲ្យមានលទ្ធិប្រជាធិបតេយ្យមានការដោះលែងលោកកឹមសុខាផ្ទាល់មានការអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិនឹងចូលរួមការបោះឆ្នោតវិញឯនឹងជាដើមលោកមាន បានរៀបរាប់អំពីព័ត៌មានដែលកើតនៅពីក្រៅកើតនៅពិភពលោកនៅទៅជួបលោកកឹមសុខាបានជ្រាបទេហើយបើបានតើលោកមានប្រតិកម្មបែបណាដែរបាទទីមួយពាក់ព័ន្ធនឹងកិច្ចការរបស់ក្រុមមេធាវីយើងធ្វើគឺកិច្ចការការពារសិទ្ធិតាមបច្ចុប្បន្នគឺគាត់ហើយពេលខ្លះក៏គាត់ចង់ដឹកព័ត៌មាន ព័ត៌មានជាតិនិងអន្តរជាតិដោយសារតែគាត់នៅក្នុងគុណនេយ្យគាត់មិនមានវិសុទ្ធស្ដាប់ឬក៏ទូរស័ព្ទទំនាក់ទំនងឬក៏មធ្យោបាយគមនាគមន៍ទូរគមនាគមន៍អីផ្សេងទៀតទេខ្លះគឺគាត់ចង់ដឹងព័ត៌មានជាតិអន្តរជាតិដែរហើយយើងក៏បានជំរាបគាត់ដោយអំពីអ្វីដែលមេធាវីយើងបានដឹងតាមការផ្សព្វផ្សាយ ព័ត៌មានជាទស្សនវិស័យជាវិស័យអីក៏មានមួយចំនួនដែលយើងបានចាំបានដឹងក៏យើងបានជម្រាបជូនគាត់ដែរនៅពេលដែលគាត់សាកសួរយើងខ្ញុំហ្នឹងហើយបាទអរគុណលោកអញ្ចឹងខ្ញុំបាទសូមអរគុណលោកម្ដងទៀតហើយសូមជម្រាបលាលោកតាមនេះបាទបាទសូមជម្រាបលាបងបាទ បាទលោកនេនជាទីមេត្រីលោកហ៊ុនសែនប្រកាសដាច់ណាត់ថាដំណើរការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅឆ្នាំ2013នឹងនៅតែអាចទៅមុខដោយការគ្រោងទុកទោះជាបកប្រឆាំងមិនចូលរួមការបោះឆ្នោតនោះក្តីលោកនាយករដ្ឋមន្ត្រីបន្តអះអាងថាអត់គណៈបកសង្គ្រោះជាតិមួយនៅមានបកនយោបាយច្រើនណាស់ដែលបង្ហាញថាកម្ពុជាក្រោមការដឹកនាំរបស់លោកនៅតែគោរពបានតាមគោលការណ៍សេរីពហុបកដដែលលោកហ៊ុនសែនដែលរងការរិះគន់ថាជា មេដឹកនាំក្រាញអំណាចនិងជាមេដឹកនាំដែលកាន់តំណែងយូរជាងគេនៅក្នុងតំបន់អាស៊ីនេះអួតអាងថាលោកមិនខ្វល់ពីជីវិតនយោបាយបកប្រឆាំងតទៅទៀតឡើយទោះជាចូលរួមឬមិនចូលរួមក៏ដោយ
ស្របពេលដែលលោករំលាយគណៈបកសង្គ្រោះជាតិបានសម្រេចហាមឃាត់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិ១១៨រូបមិនអោយចូលរួមក្នុងជីវភាពនយោបាយធ្វើទុកបុកម្នេញមន្ត្រីក្រមប្រសាឃុំសង្កាត់របស់គណៈបកប្រឆាំងគ្រប់រូបភាពរហូតមានមន្ត្រីជាច្រើនមិនហ៊ានលើស្រុកដោយសារបញ្ហាសុវត្ថិភាពនិងការយាយីនេះលោកហ៊ុនសែនបែរជាខឹងសម្បារយ៉ាងខ្លាំងទៅនឹងគណៈបកសង្គ្រោះជាតិដែលមិនព្រមយល់ពីបំណងរបស់លោកដែលលោកថាបំណងល្អក្
Bây giờ dương thì ta cua ta bà ca phạm tư. Chị ca bà nói dù bà là mùi. Kê tha. Chẳng bạch bà nói dù bà là kê mân bà ca. Ai mân bà ca tên mai anh ấy. Nhưng tha mà bà mai anh. Một đời mai anh. Ai chọn ta ngọp bà ra ngọp tư. Bà tên đi nè. Ai xong con bọn cho lắm nè. Dương mặt bàn đánh là ai chanh tê. Là ai chanh ta kéo dọc luôn ai ta. Nạc là chanh tới chôn vào quên hơi. Chúng có đánh đá. Còn ta mà tới đây chè. Đây chè là đi. Đây chè là đâu ta mà đánh đá. Bà chạy to tên nâng prasá đó. Bị ruộng nâng. Bà cọp để xe lạ thô. Rồi bà luôn nè dụ rạc mặt rây hôn sáng. Bà thiên krom đâm nàng riêng cả nạp bạc xung cừu chít lục xôn chạy. Bên chạy tha cả nạp bạc mình toàn miên chùm hô. Chùm phù ca bọc nọ chạm bì bọn đọc rằm bây kháng mục nì nửa lại tì. Mùn trây chọn phù rụp nì hơi nâng thà ca xâm rạch thà trơ bần to đâm nàng tâm mục. Rư bạc sân. Trời rung chăm mưa phương khiêu bì mùn trây cả nạp bạc mùi chùm luôn. Đã cầm phùng sva sva nhờ rô ca quan trô bì on rạ chiệt. Bà tu chì chàng đi khẩn đây. Lục xôn chạy bên chạy tha chì chăm bách nhờ khổng xông cung bà chiệt thập bà tay. Trời viên bạc bà chăng. Đã chì thiết xóm mùn ai khóa bàn lời. Chúng đang ta khu thư giang mạch kể. Nhưng là ngay thằng kịch là được ngon lực thằng kháu lục nhiên tu nhiên tí trong ca xâm ra chất nhé. Cứ thử dạng là cái ca bọc nó mình liên bất tử liên và là phát sự kết quyết nhưng ta vì mình liên lấy vậy thế. Bà lưu phí nít tư tiết lúc miên chùm nửa thạp bở miên ca sạc xa vì bạn đi dô bài ở bàn chạp. Nước Campuchia, nâng mình trâu bởi chôm nơi phiếp căn tại ẩm mạc bạc ní, nơi lưu cha ổn trại chết to từ tiết nước đài. Bạn lưu nên nên chí tìm mê trây, lưu nì dựa rọt mê trây hôn xa em có bởi ca thát đồng lấy chul tết cam mà co rung chạy nơi chân nằm bì bọn đọc rầm bầy ní, cứ nâng mình miên ca đồng làng lời. Bạn bì khang ổn ca xung cung xì vơ vinh bụ quạt dô tha ca ha mình aoi đồng làng thay chân nuôi bà tẹt ní. Nâng mình bàn thỏa lời, bà sân bà rọt thập bì bán mình đọc sài rương Ảm rích nâng xạ cung ở rốc. Bất tìp xa mình aoi nuông chênh tùm ninh bì Campuchia tế nu. Lục xôn chan rọt tha miên sơ kê đầy rì ca bò đồng miên ní. ការបកកើតវិវត្តមិនមែនធ្វើត្រឹមតែសម្រាប់ឆ្នាំ2018ទេលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអំពីវនិជ្ជថ្មីដល់ម្ចាស់ផ្ទះជួលកុំឲ្យដំឡើងថ្លៃឈ្នួលផ្ទះនៅពេលដែលកម្មករនៅត្រូវដំឡើងប្រាក់ខែគោលមួយរយចិតសិបដុល្លារក្នុងឆ្នាំ2018ខាងមុខនេះលោកហ៊ុនសែនបន្តថាការដំឡើងប្រាក់ខែរបស់កម្មករនេះគឺដើម្បីជួយដោះស្រាយបញ្ហាជីវភាពរបស់ពួកគេដូច្នេះម្ចាស់ផ្ទះជួលមិនត្រូវដំឡើងថ្លៃផ្ទះត
ាស់ផ្ទះដំឡើងថ្លៃឈ្នួលផ្ទះនៅក្នុងឆ្នាំ2018ទុកឲ្យលោកជាអ្នកចេញប្រាក់ចំនួនហើយខ្ញុំសូមប្រកាសបាយតែម្ដងបើសិនជាម្ចាស់ផ្ទះទាំងឡាយម្ចាស់ផ្ទះទាំងឡាយដែលបានខ្ញុំស្នើសុំរួចមកហើយថាមានការប្រព្រឹត្តគ្រាហើយខាងឆ្នាំ2018នឹងមិនដំឡើងដំឡើងថ្លៃឈ្នួលផ្ទះទេបែរជាដំឡើងក្មួយក្មួយបង់ត្រឹមតែថ្លៃ2017បានហើយហើយតម្លៃថ្មីពូដាក់តើទាំងអស់សង្កឹមតាមម្ចាស់ផ្ទះទាំងឡាយនៅស្រាប់ឮនៅអ្វីដែលខ្ញុំនិយាយនេះការលើកឡើងរបស់លោកហ៊ុនសែននេះគឺបន្ទាប់ពីមេដឹកនាំសហជីពនិងគណៈកម្មការរោងចក្របានដឹងការពីសប្តាហ៍មុនថាតម្លៃផ្ទះជួលរបស់គណៈកម្មការត្រូវបានម្ចាស់ផ្ទះជួលដំណឹងពីការដំឡើងថ្លៃចន្លោះពី $5 ទៅ$20ក្នុងមួយខែចាប់ពីខែក្រោយនេះតទៅ
រីឯនយោបាយប្រតិបត្តិសម្ព័ន្ធគណៈនៃភាពសង្គមកម្ពុជាមានប្រសាសន៍ថាការដំឡើងថ្លៃផ្ទះជួលនេះគឺមានច្បាប់ភតិសន្យាពិសេសឬហៅថាច្បាប់ជួលផ្ទះដែលត្រូវបានអនុម័តកាលពីឆ្នាំ2015ដើម្បីបញ្ជាការដំឡើងថ្លៃផ្ទះជួលនានាស្រេចតែនឹងចិត្តរួចហើយលោកចង់ឃើញឲ្យមានការពង្រឹងការអនុវត្តច្បាប់ផ្ទះជួលជាជាងការអំពាវនាវរបស់លោកហ៊ុនសែនម្យ៉ាងវិញទៀតលោកថាប្រសិនបើរដ្ឋាភិបាលពិតជាយកចិត្តទុកដាក់លើកម្មករមែននោះគឺត្រូវតែពិចារណាដោះស្រាយនឹងការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបដែលបានដកប្រព័ន្ធអនុគ្រោះពន្ធផ្នែកពាណិជ្ជកម្មជាមួយកម្ពុជារួមទៅការនាំចេញផលិតផលពីវិស័យរោងចក្រកាត់ដេរសម្លៀកបំពាក់និងស្បែកជើងនិងទំនិញដទៃទៀតវានឹងមានប្រសិទ្ធភាពវានឹងអាចទៅរួចបើសិនជាការបញ្ជាទិញឬក៏ការអនុគ្រោះពន្ធទៅទីផ្សារអឺរ៉ុបនិងទីផ្សារអាមេរិកហ្នឹងនៅដដែលតែប៉ុន្តែបើសិនជាស្រាប់អាមេរិកទៅអឺរ៉ុបហ្នឹងមានបញ្ហាទៅពេលណាមួយពេលនោះអ្វីដែលជួយជ្រោមជ្រែងរបស់រដ្ឋាភិបាលក្នុងកម្មកកក៏អាចថាជួបប្រទះបញ្ហានៅកណ្ដាលទីដែរអញ្ចឹងសម្រាប់ខ្ញុំខ្ញុំថាកិច្ចប្រតិបត្តិការយកចិត្តទុកដាក់ដល់កម្មកកនៅពេលបច្ចុប្បន្នហ្នឹងថាដឹកនាំគូពិនិត្យពិចារណាអំពីលទ្ធភាពនៅក្នុងការរក្សាឲ្យបាននៅទំនាក់ទំនងល្អជាមួយអាមេរិកកាំងជាមួយនឹងជាដើមហ្នឹងដើម្បីប្រយោជន៍រក្សានៅថាឆ្នាំបាយរយៈពេលវែងរបស់កម្មករដែរសភាអឺរ៉ុបកាលពីថ្ងៃទី14ខែធ្នូសម្រាប់ផ្អាកជំនួយទាំងអស់នៅក្នុងក្របខ័ណ្ឌនៃកិច្ចសន្យាសហប្រតិបត្តិការរវាងសហភាពអឺរ៉ុបនិងកម្ពុជាដោយបិទទីផ្សារមិនឲ្យនាំទំនិញពីកម្ពុជាចូលទៅលក់នៅក្នុងប្រទេសចំនួន27នៃសហភាពអឺរ៉ុបដោយសារតែរដ្ឋាភិបាលកម្ពុជាបានសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាខ្ញុំសនចារថាអាស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនបាទប្រធានមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សលោកមឿនដុល្លារបានប្រាប់អាស៊ីសេរីតាមទូរស័ព្ទថាអ្វីដែលកម្ពុជាត្រូវស្ដារសេដ្ឋកិច្ចរបស់ខ្លួនឲ្យកាន់តែរឹងមាំថែមទៀតនោះគឺកម្ពុជាត្រូវបង្កើនគុណភាពនៃកម្លាំងពលកម្មបង្កើនការផលិតនិងបង្កើនការនាំចេញរបស់ខ្លួនជាជាងការបិទច្រករកស៊ីជាមួយពិភពខាងក្រៅការអះអាងរបស់មន្ត្រីឃ្លាំមើលសិទ្ធិការងាររូបនេះធ្វើឡើងក្រោយពីលោកហ៊ុនសែនប្រកាសជាសាធារណៈថាកម្ពុជាមិនត្រូវពឹងផ្អែកទៅលើដង្ហើមសេដ្ឋកិច្ចពីខាងក្រៅនោះទេហើយកម្ពុជាក៏មិនត្រូវពឹងផ្អែកលើវិស័យតែមួយនោះដែរគឺកម្ពុជាត្រូវតែអភិវឌ្ឍលើគ្រប់វិស័យលោកហ៊ុនសែនប្រមាណថានៅប៉ុន្មានឆ្នាំខាងមុខនេះកម្ពុជានឹងត្រូវកាត់ផ្តាច់ការអនុគ្រោះពន្ធដោយសារតែកម្ពុជាបានចាក់ចេញពីប្រទេសក្រីក្រមកទៅជាប្រទេសមានចំនួនមធ្យមកម្រិតទាបហើយត្រូវបានព្យាករថានៅឆ្នាំ2030ខាងមុខនេះកម្ពុជាក្លាយទៅជាប្រទេសមានចំនួនមធ្យមមកកម្រិតខ្ពស់ដែលនឹងលែងមានការអនុគ្រោះពន្ធតែម្ដងទោះជាយ៉ាងណាក៏ដោយលោកមឿនដុល្លារអះអាងថាកម្ពុជាអាចលំបាកកិច្ចផុតពីទណ្ឌកម្មសេដ្ឋកិច្ចពីក្រមប្រទេសអ្នកបញ្ជាទិញផលិតផលពីកម្ពុជាដោយសារកម្ពុជាបានរំលោភកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលនាំឲ្យសេដ្ឋកិច្ចមានការធ្លាក់ចុះយ៉ាងខ្លាំងហើយលំបាកខ្លាយជាប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030នោះណាបាទក្រុមអង្គការសង្គមស៊ីវិលអំពាវនាវដល់សាលារាជធានីភ្នំពេញឲ្យផ្តល់សំណងសមរម្យជូនដល់ពលរដ្ឋនៅបុរីកេឡាដែលនៅសេសសល់ចំនួន11គ្រួសារជាធ្នូនឹងការចាក់ចេញពីលំនៅឋានរបស់ពួកគាត់សេចក្តីថ្លែងការណ៍របស់ក្រុមអង្គការសង្គមស៊ីវិលចំនួន34អង្គការនិងសមាគមនៅថ្ងៃទី20ខែធ្នូនេះសម្ដែងក្តីបារម្ភក្រោយដែលសាលាក្រុងបានដាក់អវសានវិធបង្ខំឲ្យពលរដ្ឋជាង10គ្រួសារនោះត្រូវយល់ព្រមទទួលសំណងនៅត្រឹមថ្ងៃទី22ខែធ្នូឆ្នាំ2017នេះប្រសិនបើពលរដ្ឋទាំងនោះខកខានមិនទទួលយកតាមកាលកំណត់នេះពួកគាត់នឹងបាត់បង់សិទ្ធិរបស់ខ្លួនក្នុងការទទួលសំណងហើយដំណើរការដោះស្រាយទំនាស់នឹងត្រូវបញ្ចប់ផងដែរទំនាស់ដីធ្លីនៅសហគមន៍បរិយាកាសនេះបានអូសបន្លាយចាប់ពីឆ្នាំ2003មកក្រោយដែលក្រុមហ៊ុនផានអ៊ីមិចទទួលបានសម្បត្តិដីសកម្មកិច្ចនៅសហគមន៍បរិយាកាសដើម្បីអភិវឌ្ឍផ្នែកពាណិជ្ជកម្មក្រុមហ៊ុននេះទទួលខុសត្រូវសាងសង់លំនៅឋានចំនួន10អគារនៅលើទីតាំងនោះសម្រាប់ពលរដ្ឋជិត1800គ្រួសារប៉ុន្តែនៅឆ្នាំ2010ក្រុមហ៊ុននេះសង់បានតែ8អគារប៉ុណ្ណោះជាហេតុនាំឲ្យពលរដ្ឋចំនួន380គ្រួសារពុំទទួលបានសំណងត្រឹមត្រូវកាលពីឆ្នាំ2012
ផ្ទះសម្បែងនិងទ្រព្យសម្បត្តិរបស់ពលរដ្ឋទាំង380គ្រួសារដែលមិនព្រមចាក់ចេញត្រូវបានបំផ្លិចបំផ្លាញអស់ទំនាស់ដីធ្លីនៅបរិយាកាសនេះកាន់តែខ្លាំងឡើងខ្លាំងឡើងបន្តរហូតដល់ឆ្នាំ2014ទើបមានការពិភាក្សាជាច្រើនលើកច្រើនសាររវាងប្រជាពលរដ្ឋរងគ្រោះរាប់រយគ្រួសារជាមួយនឹងសាលាក្រុងបន្ទាប់មកពលរដ្ឋទាំងនោះភាគច្រើនសុខសឹកសុខចិត្តទទួលយកសំណងជាធ្នូចាក់ចេញប៉ុន្តែក្នុងនោះក៏មានពលរដ្ឋចំនួន11គ្រួសារបន្តរស់នៅក្នុងអាគារមួយជិតលំនៅឋានរបស់ខ្លួនដោយរង់ចាំសំណងសំរុំបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនច័ន្ទបុតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី